បាទ hello hello បាទសួស្តីដល់ពុកម៉ែបងប្អូនអ៊ំពូមិញបាទទាំង25ខេត្តក្រុងបាទថ្ងៃដែរបងប្អូនក៏វិញទៅតែកាត់បានរជនប្រភេទខ្លាញ់គោឈ្មោះម្ចាស់ដើមទី1មួយគ្រឿងទៀតហើយពុកម៉ែបងប្អូនណាបាទជាមួយនឹងបាទ Ford XLT បាទឆ្នាំ2016ជាមួយនឹងម៉ាស៊ីន 2.2 បាទបាទលេខ6វគ្គអូតូពុកម៉ែបងប្អូនណាបាទ6វគ្គអូតូបាទដែលមានសាក់លេខ 2AM0518 ពុកម៉ែបងប្អូនអ៊ំពូមិញបាទឡានជាប្រភេទឡានឈ្មោះម្ចាស់ដើមទី1តែម្ដងហើយឡានគ្រឿងនេះបាទស្អាតណាស់ពុកម៉ែបងប្អូនអើយស្អាតទឹកថ្នាំស៊ីនចំមកជុំហើយពុកម៉ែបងប្អូនណាបាទជាប្រភេទខ្លាញ់កោស៊ីនមកជុំហើយបាទបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនស្រឡាញ់ជាប្រភេទ Ford XLT មកគ្រឿងនេះបាទអាចមកមើលផ្ទាល់នៅទីតាំងបងប្អូនបានទីតាំងការ៉ាស់យើងខ្ញុំនៅលើផ្លូវ2004នៅភ្នំពេញពុកម៉ែបងប្អូនហើយសម្រាប់តម្លៃត្រឹមតែបាទពុកម៉ែបងប្អូនត្រឹមតែ26,500ដុល្លារតែប៉ុណ្ណោះពុកម៉ែបងប្អូនណាតម្លៃពិសេសម្ចាស់ដើមខាតរួចរាល់ហើយបាទបាទអញ្ចឹងឡើយអញ្ជើញពុកម៉ែបងប្អូនបាទមើលមកជុំរជនរបស់គ្នាថាឡាននៅថ្មីស្អាតកម្រិតណាពុកម៉ែបងប្អូនណាបាទបងប្អូនបានលេងគុជថ្មីបាទដើម្បីជីវភាពភ្លឺច្បាស់នៅក្នុងការបើកបរបាទហើយជាស្រេចឯងពុកម៉ែបងប្អូនបាទហើយសម្រាប់យ៉ាន់វិញសបកកង់បាទបងប្អូនជួយវិញដាក់ថ្មីបាទ5គ្រាប់ជូនពុកម៉ែបងប្អូនតែម្ដងបាទថ្មី5គ្រាប់ជូនពុកម៉ែបងប្អូនអ៊ំពុំមិញតែម្ដងបាទនេះគឺជាលេខម៉ាស៊ីនបងពុកម៉ែបងប្អូនបាទលេខកំណត់ម៉ាស៊ីនថាម៉ាស៊ីនម៉ែនបាទម៉ាស៊ីន 2.2 បាទលេខ6វគ្គអូតូពុកម៉ែបងប្អូនណាបាទអញ្ចឹងសម្រាប់ការបងពុនផ្លូវបាទឡើងឈីអីរួចរាល់ហើយពុកម៉ែបងប្អូនណាបាទ2026ខែ5បានពុកម៉ែបងប្អូនបាទបងម្ដងទៀតបាទអញ្ចឹងបាទឡានមានការតបតែងបាទហើយសំណុំតែម្ដងបាទឡានគ្រឿងនេះជាប្រភេទឡានសំណុំពុកម៉ែបងប្អូនបាទឈ្មោះម្ចាស់ដើមទី1សំណុំបាទអញ្ចឹងសម្រាប់អេតាឡានខាងក្នុងបាទពណ៌រៀងបាទប្រផេះបាទខ្មៅប្រផេះបាទពុកម៉ែបងប្អូនបាទអញ្ចឹងអេតាឡានថ្មីពុកម៉ែបងប្អូនបាទនៅខាងលើបាទកាឡាក្រូចបាទស្អាតបាទមានការលេងបាទជាមួយនឹងបាទមញ៉េថាច់ Android ហើយជាស្រាច់បាទនិយាយទៅឯតាឡានខាងក្នុងគឺថ្មីតែម្ដងដោយសារម្ចាស់គាត់បាទប្រើខែពុកម៉ែបងប្អូនណាបាទឡានមិនសូវប្រើពុកពើនបាទបាទអញ្ចឹងខាងក្នុងបាទជាមួយនឹងស្រោមពូកស្បែកពណ៌ខ្មៅបាទចេញពីសូរូមតែម្ដងពុកម៉ែបងប្អូនណាបាទបាទអញ្ចឹងកលុបកលៀតខ្ចៅខ្ចង់ឯតាឡានបាទធានាថាថ្មីជូនអតិជនតែម្ដងបាទព្រោះអីជាប្រភេទខ្លាញ់កោពុកម៉ែបងប្អូនណាបាទជាប្រភេទខ្លាញ់កោគឺនៅថ្មីបែបហ្នឹងហើយពុកម៉ែបងប្អូនបាទនៅថ្មីបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនអ៊ំពូមិញបាទចង់បានជាប្រភេទខ្លាញ់កោមកទឹកបែបនេះបាទអាចបាទមកមើលផ្ទាល់បានពណ៌ខ្មៅគឺជាពណ៌មួយដែលស្រស់ស្អាតមែនទែនពុកម៉ែបងប្អូនបាទស្រស់ស្អាតហើយការចំណាយបាទបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនបាទចង់ទិញដាច់ໄວដូបងរំលោះអីបាទអាចតទៅមកបងប្អូនគឺវិញមកបាទហើយឡានគឺធានាជូនពុកម៉ែបងប្អូនត្រឹមត្រូវបាទឡានអត់បុកអត់កលាប់កាត់តអត់ស្ងោបដូរពណ៌ឯកសារគ្រប់បាទឡានអត់មានខូចកយ៉ៅអត់មានអីពុកម៉ែបងប្អូនណាបាទធានាជូនពុកម៉ែបងប្អូនត្រឹមត្រូវតែម្ដងហើយធានាជូនម៉ាស៊ីនប្រអប់លេខជូនពុកម៉ែបងប្អូនមួយខែពេញទៀតពុកម៉ែបងប្អូនណាបាទបាទអញ្ចឹងពុកម៉ែបងប្អូនមកទិញដោយទំនុកចិត្តទិញដោយសុវត្ថិភាពបាទបាទអញ្ចឹងឡានអេតាឡានគឺនៅថ្មីបាទទាំងសាក់ស៊ីទាំងបាទអេតាឡានបាទតិចឆ្វេងស្ដាំបាទបាទនៅសំណុំស៊ីនអញ្ចឹងតែម្ដងពុកម៉ែបងប្អូនបាទនៅសំណុំស៊ីនស៊ីនតែម្ដងបាទអញ្ចឹងជើងពុកម៉ែបងប្អូនបាទមើលបាទក្រោមទាំងអស់គ្នាបាទបាទក្រោមនៅថ្មីពុកម៉ែបងប្អូនបាទថ្មីជ្រើងតែម្ដងពុកម៉ែបងប្អូនបាទនេះកលាកង់បាទនៅថ្មី5គ្រាប់បាទជូនអតិជនបាទបាទក្រោមគឺខ្ចីអត់មានច្រែអត់មានពុកបាទអត់មានខ្ញែពុកម៉ែបងប្អូនណាបាទបាទត្រង់ដាក់ឲ្យបានខាងក្រោយបាទមានសភាពនៅថ្មីពុកម៉ែបងប្អូននៅមានសភាពនៅថ្មីបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនបាទឆ្លាញ់ជាប្រភេទ Ford គ្រឿងនេះបាទយកទៅមិនខកចិត្តមិនខកបំណងទេពុកម៉ែបងប្អូនណាមិនខកចិត្តមិនខកបំណងទេបាទដោយសារតែយើងទិញប្រភេទមួយទឹកបាទស្រាក់លេងចេះបាទគឺម្ចាស់ដើមគាត់ខាតទុយរាល់ហើយអញ្ចឹងពុកម៉ែបងប្អូនយកទៅគឺបាទ
ចំណេញតែម្ដងបាទចំណេញតែម្ដងបាទយើងយកទៅប្រើ4 5ឆ្នាំអីទៀតបាទខាតតិចតួចបងប្អូនណាបាទខាតតិចតួចទេបាទយើងមិនខាតដល់បាទ4 5000 7 8000ដូចម្ចាស់ដើមទី1ទេបាទខាតអស់ច្រើនបាទ2000ឬក៏3000ទៅតាមអាយុកាលពុកម៉ែបងប្អូនប្រើប្រាស់បាទអស់ច្រើនទេពុកម៉ែបងប្អូនណាបាទចឹងសម្រាប់ពុកម៉ែបងប្អូនស្រឡាញ់មកគ្រឿងនេះបាទអាចមកមើលផ្ទាល់បានហើយតម្លៃក៏ពិសេសដែរបងប្អូនបញ្ជាក់នៅដើមវីដេអូហើយបាទតម្លៃត្រឹមតែបាទ26,500ដុល្លារតែប៉ុណ្ណោះពុកម៉ែបងប្អូនទទួលបាន Ford បាទឆ្នាំស៊េរី016បាទជាប្រភេទឡាន Ford XLT ពុកម៉ែបងប្អូនណា XLT ម៉ាស៊ីន 2.2 បាទជាប្រភេទម៉ាស៊ីនមួយដែលម៉ាស៊ីនសមល្មមនៅក្នុងការប្រើប្រាស់ក្នុងក្រុងទាំងក្រៅក្រុងបាទមិនសូវបាទប្លុកម៉ាស៊ីនវិញនៅថ្មីពុកម៉ែបងប្អូនប្លុកម៉ាស៊ីនថ្មីបាទថ្មីច្រើនតែម្ដងបាទនៅតោងដីតិចតិចទេពុកម៉ែបងប្អូនណានៅតោងដីហីបាទដោយសារតាឡានបាទបងអូនទំតកាត់ចូលមកបាទទំតសម្អាតបាទខាងក្រៅនៅដោះកឡុកកលៀតតិចតួចទៀតពុកម៉ែបងប្អូនណាតែពុកម៉ែបងប្អូនអ៊ំភូមិញបាទអាចមើលបានបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនស្រឡាញ់មកគ្រឿងនេះបាទទី1បងប្អូនតានីជូនពុកម៉ែបងប្អូនបាទច្បាស់លាស់តែម្ដងតានីលើឡានអត់បុកអត់កាត់តអត់ស្ងោបដោពណ៌បាទតានីទៅលើឯកសារគ្រប់បាទតានីទៅលើបាទម៉ាស៊ីនប្រអប់លេខជូនពុកម៉ែបងប្អូនមួយខែពេញបាទតានីទៅលើឯគេទៀតពុកម៉ែបងប្អូនណាបាទតានីទៅលើការកាត់ឈ្មោះបាន 100% តានីទៅលើបាទតានីទៅលើការទិញចូលវិញទៀតនៅពេលដែលពុកម៉ែបងប្អូនចង់លក់ដេញដូរឡានសេរីអាចយកមកខាងបងប្អូនវិញបានបាទហើយមួយទៀតបាទមួយទៀតបាទមួយទៀតគឺបាទយើងនឹងបាទរៀបចំជូនពុកម៉ែបងប្អូនមានការថែមជូនរៀបចំជូនពុកម៉ែបងប្អូនមកស្អាតតែម្ដងទាំងបាទប្រេងម៉ាស៊ីនប្រេងប្រអប់លេខបាទកាមេរ៉ាជើង VIP បាទឬក៏បាទស្រោមចង្កូតអីគឺថែមជូនពុកម៉ែបងប្អូនមកស្អាតតែម្ដងបាទហើយអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនចង់ទិញដាច់ឲ្យដូរបងរំលោះបាទអាចតាក់ទងបានបាទអាចតាក់ទងមកបងប្អូនគេវិនបានបាទអរគុណច្រើនពុកម៉ែបងប្អូនអ៊ំពូមីងបាទ